ចេះតែប្រាប់សាសដែរពីមុនយើងវេទនាយើងនេះឥឡូវយើងបានតិចតិចអតែយើងខ្លាំងយើងនឹងមាន sponsor គាត់រត់រមមកជួយយើងហើយតែបើយើងអត់ខ្លាំងទេសឹមថាជាអ្នកបដល់ថាអន់ហើយសឹមថាបងប្អូនយកគេអត់ចង់មើលដែរមិនមែនមិនវាយតាមវត្តរួងវត្តរួងអីទេវាយឲ្យតែខ្លាំងគ្រូបើហាត់ខ្លាំងហើយគ្រូចាប់គូប្រហែលចាំស្ដីឲ្យគ្រូ បាទទស្សនិកជនយើងបានធ្វើដំណើរមកដល់ស្រុកសាមគ្គីមនីជ័យនៃខេត្តកំពង់ស្ពឺបាទនេះគឺជាទីតាំងក្លឹបកងពលតូចដឹកជញ្ជូនលេខ90របស់លោកគ្រូជុនសាវុធបាទក្លឹបនេះនាពេលបច្ចុប្បន្ននេះផ្លាស់ប្ដូរមុខមាត់គួរឲ្យកត់សម្គាល់មែនទែនបាទហេដ្ឋារចនាសម្ព័ន្ធថ្មីមួយបានអណ្ដែតឡើងនៅកណ្ដាលទេសភាពដែលពោរពេញទៅដោយរុក្ខជាតិវាលស្រែវាលស្រូវដើមត្នោតយ៉ាងស្រឡះមុខស្រឡះមាត់តែម្ដងបាទសម្រាប់ការវឹកហាត់របស់កីឡាករបាទក្លឹបនេះគឺទៅតែសាងសង់រួចថ្មីថ្មីទេបងប្អូនដោយទទួលបានការឧបត្ថម្ភពីឯកឧត្តមខូចឆាយបាទប្រធានសហព័ន្ធកីឡាបដាគុនខ្មែរសាងសង់ក្លឹបនេះជូនលោកបាទពីមុនក្លឹបរៀងតូចល្មមទេដែលជាការផ្សាយផ្សំធនធានរបស់លោកបាទមានការឧបត្ថម្ភគាំទ្រខ្លះៗពីមជ្ឈដ្ឋាននៅជុំវិញខ្លួនហើយដោយឃើញអំពីឆន្ទៈមហិច្ឆតានៅក្នុងការអភិវឌ្ឍបាទធនធានកីឡាករនៅក្នុងមូលដ្ឋានឯកឧត្តមខូចឆាយចុះទៅឃើញបានបាទផ្ដល់ជូននៅការសាងសង់ក្លឹបថ្មីនេះជូនលោកគ្រូតែម្ដងនេះគឺជាមោទនភាពមួយសម្រាប់លោកគ្រូជុនសាវុធហើយគាត់បាននិយាយថាវាក៏ជាកម្លាំងចិត្តមួយដែរសម្រាប់គាត់នៅក្នុងការពង្រឹងក៏ដូចជាបណ្ដុះធនធានកីឡាករនៅក្នុងក្លឹបលោកឲ្យកាន់តែខ្លាំងឲ្យកាន់តែមានការប្រកួតប្រជែងទៀតបាទទៅថ្ងៃខាងមុខ តស៊ូជីវិតគុនខ្មែរតាំងពី2003មកបងបាទហើយមកទល់ឥឡូវវាខ្ញុំជប់ប្រកួតខ្ទង់2018 2018 17ហ្នឹងធ្វើគ្រូបដើប្រកួតបដើតែខ្ញុំកាលពីមុនខ្ញុំមិនគិតថាខ្ញុំបានធ្វើជាគ្រូបដល់អីទេដោយសារខ្ញុំពីមុនហ្នឹងខ្ញុំប្រកួតកាលខ្ញុំប្រឹងប្រែងដែលប្រឹងហាត់វាយមែនទែនហ្នឹងក្នុង2014 13ហ្នឹងពេញខ្ញុំពេញដាក់ចិត្តវាយដាក់ ដល់ពេលខ្ញុំវាយប្រកួតយូរៗទៅក៏ខ្ញុំគិតថាគីឡូខ្ញុំទៀបហើយគីឡូស្រាលឃើញកីឡាករក្មេងៗដូចជាគីមបូរ៉ាដូចជាអេមីខីអីគាត់មកវាយខ្ញុំគង់សម្បូរអីចឹងហើយពីមុនពួកគាត់ទូចទូចតែអញ្ចឹងខ្ញុំគិតថាខ្ញុំមានអារម្មណ៍ថាខ្ញុំដូរអាជីពខ្ញុំបាទមានអារម្មណ៍ខ្ញុំចាប់ដើមបាយកំណត់ដូរអាជីពខ្ញុំយកមករៀនតោនឡានបាញ់តាមឡានបាទហើយក៏អញ្ចឹងទៅក៏ខ្ញុំអឺ ក៏ខ្ញុំចាប់ដើមជ្រែកជ្រាក្នុង2015 2016នេះខ្ញុំចាប់ដើមបែងចែកខ្លាចថ្ងៃណាប្រកួតអត់កើតខ្ញុំចាប់ដើមរៀនតោនឡានបាញ់ឆ្នាំឡាននៅក្នុងចិត្តក្លឹបខ្ញុំដែរហ្នឹងក៏មុនខ្ញុំក្លឹបហ្នឹងនៅអឺអឺនៅចិត្តក៏មុនក្លឹបហ្នឹងក្លឹបលោកគ្រូសុយសខុមនៅអូដុំអូដុំតែគ្រូដើមពេលខ្ញុំហាត់ពីមុនហាត់ជាមួយលោកគ្រូហងសឿនទេដល់ពេលក្លឹបលោកគ្រូសុយសខុមផ្សាយទៅក៏ខ្ញុំមកហាត់ជាមួយលោកគ្រូហងសឿនវិញ បាទ911 បាទ911នឹងមកចូលចិត្តរយៈពេល4 5ឆ្នាំ តែពីមុនកំណើតខ្ញុំពីមុននៅហងសឿនទេ បាទ តែគាត់ហ្នឹងខ្ញុំក៏មានបងគាត់ហៅទៅនៅក្លឹបគ្រូសុយខុមហ្នឹងទៅ ទៅមួយរយៈ ទៅមួយរយៈមួយរយៈទៅទៅក្លឹបហ្នឹងអុយយ៉ាគាត់ក្លឹបឯកជនហាត់បដើរស់នៅបដើយើងដេកជួលផ្ទះជួលផ្ទះអីហងដល់អញ្ចឹងក៏តែគាត់ហ្នឹងដាក់ចិត្តប្រកួតហើយ បាទបាទ បាទប្រាក់លៀនក៏ខ្ញុំធ្លាប់ទទួលបានលេខ1 2 3ដងអញ្ចឹងទៅហើយពៀនខ្សែក្បាត់ក៏ខ្ញុំធ្លាប់បានពៀនខ្សែក្បាត់រងហើយមេដៃខ្ញុំធ្លាប់ទទួលបាន4គ្រឿងដែលថ្នាក់ជាតិណាថ្នាក់ជាតិដូចជាថ្នាក់ជាតិអឺប្រកួតខ្ញុំចាញ់យកលេខ1គាត់ហ្នឹងចំនួនហ្នឹងចាញ់ឯវិចិត្រឯវិចិត្រចំនួនឯវិចិត្ររាជសីបាបាហ្នឹងគេហៅថាយ៉ោះលីមហ្នឹងហ្នឹងហើយហើយបានមេដៃហើយមកក្រោយៗទៀតគោកីឡាករអឺ ឈ្មោះគាត់ឈ្មោះអឺរតនៈឆ្អឹងឡាក៏ឆ្អឹងចឹងហើយចឹងក៏ខ្ញុំចាប់ដើមប្រកួតមករហូតមកទល់មកទល់2016 2017ខ្ញុំចាប់ដើមបែករៀនតោនឡាននិងបាញ់ឆ្នាំឡានដល់ចឹងទៅអឺខ្ញុំបើកឡានទៅរៀនបាញ់ឆ្នាំឡាននៅក្នុងចិត្តផ្ទះបងថ្លៃនៅគិរីថ្មីហ្នឹងក៏មេកងពលក៏គាត់ទៅរកជាងទៅជារកជាងឡានដល់ខ្ញុំឡើយជាប់កាត់ទ្រង់ឡើងទ្រង់ទីភាពព្រោះអីកាលនោះសម្ដេចសម្ដេចពុកគាត់បានប្រកាសថាអ្នកណាទ្រង់វែងត្រូវកាត់ចោលបាទដល់អញ្ចឹងក៏ទៅតាមខ្ញុំពីរបីថ្ងៃក៏ខ្ញុំខ្ញុំក៏ឡើយរវល់កាត់ទ្រង់ដល់ខ្ញុំមកវិញក៏ខ្ញុំបកមកចូលធ្វើធ្វើគាត់សួរគាត់សួរតាមជាងពីរបីថ្ងៃខ្ញុំថាខ្ញុំនឹងឯជាងដល់អញ្ចឹងក៏ឃើញការអាសារបស់ខ្ញុំនឹងមេកងមេកងពលដូចជាឪពុកខ្ញុំទី2នោះបងនោះមេឈរសុក បាទ គាត់បានឲ្យបង្កើតជាក្លឹបផ្ដល់ក្លឹបអីហ្នឹងក៏សម្ដេចបវរធិបតីហ៊ុនម៉ាណែតគាត់ហ្នឹងគាត់នៅមេជើងគោកបានត្រូវការបាញ់ថ្នាំឡានអឺ ឆ្នាំប៉ាឆ្នាំប៉ារ៉ាទៅមានឈ្នះឈ្នះ បាទ ក៏យើងចាប់ដើមធ្វើរហូតមកជាប់ទល់យូមេបើក្លឹបផ្ដល់បានក៏កើតជាជំងឺកូវីដ បាទ ក៏កើតជំងឺកូវីដហ្នឹងក៏ក៏មេមេកងពលក៏គាត់ឲ្យអឺសិស្សហ្នឹងមកមកហាត់នៅក្រៅវិញ បាទ ដោយសារខ្លាចផ្ទុះជំងឺនៅអឺអង្គភាពអញ្ចឹងយើងបិទបិទទ្វារអង្គភាពអត់ឲ្យចេញចូលតាមផ្ទះណាបងប្អូន បាទបាទបាទ ក៏មកហាត់នៅតាមយកហាត់ដំបងអត់មានអត់មាននេះទេអត់មានអឺអឺអត់មានអត់មានអីអីអត់ទាំងអស់បាទចាប់ដើមចាប់ដើមទៅផ្ញើនៅផ្ទះបង បាទ បាទចាប់ដើមផ្ញើនៅផ្ទះបងអឺមានដើមអឺដើមខ្នាយមួយហើយចាក់ដីមួយឡានហើយធ្វើតូបទូយហាត់ហាត់ដល់ពេលចុះឡើងឡើងបានអ្នកភូមិត្រពាំងពួរពាំងឡើងបងពេទ្យហុកឈ្មោះបងហុកនឹងនៅស៊ីនឿនប្រឹក្សាឃុំហ្នឹង បាទ ហើយនឹងបងបងប្អូនអ្នកភូមិហ្នឹងគាត់ជួយជុំជ្រែងជាខ្សាច់ជាថ្មជាឈើជាអីហ្នឹងខ្ញុំបានក្រងហើយមេកងពលក៏គាត់ឲ្យលុយមកធ្វើបន្ថែមទៀតក៏គ្រប់គ្រប់ហើយក៏ឃើញរិញតូចតូចអាក៏ឃើញអឺអឺអឺក្លឹបហ្នឹងធ្វើហ្នឹងទៅក៏ធ្វើធ្វើហ្នឹងទៅគាត់ហ្នឹងក៏ខ្ញុំចាប់ដើមសិស្សចាប់ដើមមានជនកក្កដាជនអីហ្នឹងមករឿងសរោតហ្នឹងពីរហ្នឹងចំយើងមានប្អូនប្អូនរាត្រីលីហៅ បាទ អឺសឹមបុនគាត់ហាត់ទៅថ្ងៃណាគាត់មកមកហ្នឹងទៅគាត់ទៅបាត់ចឹងទៅ បាទលោកបាទ ជោគជ័យមួយទៀតហ្នឹងខ្ញុំខ្ញុំបានមកមេប្រធានសហព័ន្ធមេកុយឆាយ បាទ គាត់មកឃើញខ្ញុំធ្វើពិតប្រកបហើយគាត់ញាត់បានសុំគាត់មកឃើញធ្វើពិតប្រកបមេកុយឆាយគាត់គាត់ឆ្លាតណាគាត់មានការវៃឆ្លាតគាត់ខ្ញុំពេលខ្ញុំមើលកាលគាត់ចូលចិត្តអ្នកធ្វើពិតប្រកបគាត់អត់ថាមកដល់ដើរតែធ្វើអីប្រេបដែរគាត់មើល តិចតែឃើញអញ្ចឹងគាត់មើលយើងឃើញធ្វើពិតប្រាកដច្បាស់លាស់គាត់មកតម្លាក់ទីតាំងគាត់ឲ្យមកធ្វើបណ្ដោយ អត់មានអានសុំ អត់មានសុំមានអីទេខ្ញុំអត់សុំអត់អីទេខ្ញុំអញ្ចឹងគាត់បាន ចឹង ដាក់ មានថាទីតាំងនេះគឺកន្លែងថ្មី ថ្មីកន្លែងថ្មី ឆាយគាត់អ្នកមកមកផ្ដល់ជាកញ្ចប់មួយធីមកជួយធ្វើ បានមកជួយហ្មងគាត់ក៏ដាក់ពឹបពឹបពឹប បាទណា អឺអញ្ចឹង បាទ អុយ អូបាទ ដល់អញ្ចឹងទៅក៏ខ្ញុំ ប្រែមុខមាត់ថ្មី ប្រែមុខមាត់ថ្មី ស្អា បាទ តណា បានថ្មីមេធ្វើអាហ្នឹងអស់12000 បាទ 12000ខ្ញុំក៏ខ្ញុំក៏សុំមេថាមេចាក់ដីក៏ថាងចាក់ដីគាត់ចាក់ដីក៏ខ្ញុំខ្ញុំអត់ហ៊ានទៅព្រោះច្រើនពេក បាទបាទ ចាក់ដីខ្ញុំចេញបាទចាក់ដីចិត្ត1000ដែរហើយធ្វើកន្លែងមេឃដេកនោះចូលចិត្ត4000ជាងដែរមេហើយអាតភ្លើងនេះចូល800ហ្នឹងតពីបោះពីម៉ែមក បាទ ដល់ពេលមេក៏ឃើញខ្ញុំអស់ច្រើនហ្នឹងក៏គាត់ជួយ700ទៀតខ្ញុំមិនតារបស់ខ្ញុំខ្ញុំឃើញលោកគ្រូដែលគាត់ល្អល្អដូចជាបងពេជ្រសុផាន់បងអឺបងធុនអឺបងអឺធុនសភាអីឃើញគាត់កាត់សោះបានល្អខ្ញុំមានគោលការណ៍ខ្ញុំទៅសើពួកគាត់ណា បាទបាទ ពីមុនថាមកពីខ្លាំងមកពីអីនេះអត់បានទេគ្រូហ្មងមែនខ្ញុំនិយាយរួមគ្រូហ្មងបងព្រោះមើលខ្ញុំរាល់ថ្ងៃនេះខ្ញុំបង្វឹកសោះនេះខ្ញុំខ្ញុំរាល់ថ្ងៃខ្ញុំវាតែឯងយ៉ាងបងហើយខ្ញុំត្រូវជួនកាលខ្ញុំទៅ ធ្វើនេះធ្វើនោះ ធ្វើនេះជួនកាលខ្ញុំឆ្លៀតទៅអង្គភាពផងយល់ហើយនៅផងហើយខ្ញុំគ្រូតែឯងហើយសោះខំណាមានតែគ្រូតែឯងវាអត់សូវវាយើងតែយើងដើរចោលគាត់អត់សូវគ្រប់ពិន័យទេ បាទ បាទ ត្រូវបាទពេលឥឡូវនេះខ្ញុំធ្វើចៅក្រមអាជ្ញាកណ្ដាលខ្ញុំសុំគេបានតែធ្វើសៅរ៍អាទិត្យអីទេឬក៏សុកអីទេដើម្បីខ្ញុំមកបានទប់មហូបកូនសិស្សមហូបខ្ញុំកូនសិស្សរាល់ថ្ងៃនេះ ទប់ការចំណាយខ្លួនណា ការចំណាយព្រោះកូនសិស្សខ្ញុំរាល់ថ្ងៃនេះអឺអង្គភាពគាត់ជួយបានមួយខែ60ម៉ឺនដែរដោយសារ ធូរបន្តិចប៉ុន្តែអត់ បាទ គ្រប់ តែអត់គ្រប់ទេខ្ញុំ បាទបាទ60ម៉ឺនមិនគ្រប់ទេមិនគ្រប់ ខ្ញុំចំណូល ធូរបាទ ចំណូលលុយចូលជួនជួនកាលខ្លួនឯងចូល40ម៉ឺន50ម៉ឺនថែមពីលើទៀត បាទបាទ ខ្ញុំចេះតែប្រាប់កូនសិស្សដែរថាយើងពីមុនវេទនារោត អីអត់អីគ្រូអត់អី ខ្ញុំខ្ញុំពីមុនខ្ញុំបានចេះតែប្រាប់សិស្សដែរពីមុនយើងវេទនាយើងនេះឥឡូវយើងបានតិចតិចអតែយើងខ្លាំងយើងនឹងមាន sponsor គាត់រត់រមមកជួយយើងហើយតែបើយើងអត់ខ្លាំងទេសឹមថាជាអ្នកបដល់ថាអន់ហើយសឹមថាបងប្អូនយកគេចង់មើលដែរតែយើងនិយាយរួមនេះយើងខ្លាំងខ្លួនឯងដូចខ្ញុំនឹងខ្ញុំខ្លាំងខ្លួនឯងខ្ញុំតស៊ូខ្ញុំអត់ធ្មត់ដល់បងប្អូនជីវិតខ្ញុំនឹងមួយ បាទតែងតែដាស់តឿនចំណុចហ្នឹង បាទ កូន បាទ សិស្សយើងដែរ បាទខ្ញុំតាក់ទឿនខ្ញុំថាបើហាត់បើហាត់ហាត់ឲ្យល្បីហាត់ហាត់គេវាយយក40ម៉ឺនអាគេវាយយក500ឯងវាយយក40ម៉ឺនតែយើងហាត់ធ្វើអីយើងទៅផ្ទះជួយគ្រួសារទៅខ្ញុំអត់បានទៅតាក់ទាញថាអូត្រូវទៅនៅត្រូវទៅអីទេខ្ញុំចូលចិត្តនិយាយត្រង់ត្រង់ទៅត្រង់មកបើនៅប្រឹងឲ្យជោគជ័យបើនៅមិនកើតតែរឿងកើតខ្ញុំចាប់ដើមមកនិយាយដាស់តឿនថាណែមិនមិនមិនវាយតាមវត្តរួមវត្តរួមអីទេវាយឲ្យតែខ្លាំងគ្រូ បើហាត់ខ្លាំងហើយគ្រូចាប់គូមិនបានចាំស្ដីឲ្យគ្រូបាទនេះហើយជាចំណុចចិត្តរបស់ខ្ញុំព្រោះខ្ញុំ រាប់ខ្ញុំបានប៉ុណ្ណេះខ្ញុំតស៊ូណាស់បងអូនបាទខ្ញុំមនុស្សខ្ញុំដូចជាឆ្មៅអញ្ចឹងឆ្មៅខ្ញុំដោះប្រឹងដោះប្រឹងលូតលាស់ប្រឹងខ្លួនឯងដល់ឥឡូវបានមេគាត់មកជួយបន្ថែមទៀតខ្ញុំជោគជ័យជាមួយមេឆាយគាត់ជួយខ្ញុំច្រើន លោកជុនសវុតបានលើកឡើងបន្ថែមថាស្ទើរតែមិននឹកស្មានដល់ទេដែលលោកអាចមានក្លឹបថ្មីបាទដោយការសាងសង់ជូនលោកពីបាទអារម្មណ៍ខូចឆាយប្រធានសហព័ន្ធកីឡាបដាគុណខ្មែរបែបនេះហើយនេះគឺជាកម្លាំងចិត្តមួយដែលធ្វើឲ្យលោកមានគេថាមហិច្ឆតាកាន់តែធំទៀតនៅក្នុងការបដោះធនធានដោយរំពឹងថានៅថ្ងៃអនាគតលោកនឹងអាចបាទបង្កើតបានកីឡាករល្អៗល្បីល្បីដែលជួយជើងជាកីឡាករលំដាប់ប្រទេសដែលជាមហិច្ឆតារបស់លោកនៅក្នុងអាជីពមួយនេះ AMS Sport ដើម្បីកីឡា